តើឥឡូវបងប្អូនថ្ងៃនេះខ្ញុំចង់ចាយលុយ20រៀលខ្ញុំចង់ឲ្យបងប្អូនទាយកម្ពស់មួយមួយជេរខេត្តពោធិ៍សាត់យើងណាវាមានកម្ពស់ប្រហែលបង អើហើយចាំមើលវាតទៅមុខទៀតវាយ៉ាងម៉េច 20ឆ្នាំក្នុងគុកដោយដៃស្រីល្អ បងអ្នកទាំងអស់គ្នាជួយចុច Subscribe ផងណារួចហើយចុចសញ្ញាកណ្ដឹង បងប្អូនណាទាយត្រូវហើយខមមិនមុនគេខ្ញុំនឹងភិនយកហើយអឺខ្ញុំជូន20ដុល្លារចាយវាចាក់សាំងញ៉ាំកាហ្វេញ៉ាំអីចឹងណា អើអាហ្នឹងកំណត់ល្អ ខ្ញុំមិនដែលរកស៊ីលក់ដូរអីមិនចង់និយាយថាចង់ឲ្យបងប្អូនរបស់យើងទាយថាមីនឹងវាកម្ពស់ប្រហែលវាបានវាស់កម្ពស់វាស់អីចឹងណាយើងដឹងកម្ពស់វាប្រហែលទៅយើងចង់និយាយថាទាយយកលុយចាយលេងចឹងណាបងឥឡូវបើមានអ្នកទាយត្រូវចាំខ្ញុំឆាតទៅឬក៏ឆាតមកខ្ញុំអត់ទេបើឆាតមកខ្ញុំខ្ញុំត្រូវមើលដែរថាអ្នកណាគេខមមិនមុនចឹងណាទាយកម្ពស់វាប្រហែលទាយត្រូវខ្ញុំជូន20រៀល បាត់របស់ខំវាអត់ចម្លែកទេជេរគេជេរជេរតែចោលហ្នឹងទៅវាមិនថាស្រុកណាក៏វាមានចោលដែរវាមិនមែនអត់ចោលទេតែអានេះខំគេខំចោលជេរចោលដល់តែចោលណាអ្នកលួចនេះលេងវត្តគេមកខែចឹងហ្មងពោសាសពីយកไปមានផ្ទះទុកអេអ្នកខែពោសាហ្នឹងទៅលួចប្រហោងទៅដួយឯងតាំងពីកាលចេញមកពីខុសសំណំហ្មងក៏ឯងមកពីព្រៃមកខាងណាអាពីព្រៃអីតែមិនថាខំបាត់ជេរជេរចោលទៅប្រហែលចោលហ្នឹងជេរអាជេរតែចោលទៅលេងវត្តមកមកខែចឹងហ្មងទៅលួចទៅដួយឯងតាំងពីកាលប្រហោងហ្នឹងហ៎ក៏ប៉ុណ្ណេះប៉ុណ្ណឹងហ្មងនេះស្រុកឯងនៅស្រុកណាហើយគេទៅធំធំដល់មានចោលហើយឯងមកប៉ុណ្ណឹងស្អីគេនិយាយវកជេរឡើងជេរមកស្រុក ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវីដេអូនេះខ្ញុំផ្ដាំផ្ញើទៅពុកម៉ែបងប្អូននៅពោធិ៍សាត់ទាំងអស់គ្នាចាវីដេអូនេះខ្ញុំចេញសុំទោសហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងឈប់ខឹងឈប់ខឹងសប្បាយឲ្យលើខ្ញុំតែបើសិនជាពុកម៉ែបងប្អូនមិនពេញចិត្តមិនលើកលែងទោសឲ្យខ្ញុំចង់ឲ្យខ្ញុំនឹងទៅសុំទោសជាសាធារណៈចង់ឲ្យខ្ញុំទៅចូលប៉ោះអូខេខ្ញុំនឹងតាមសំណូមពរពុកម៉ែបងប្អូន អើល្អអានរស់ហ្នឹង ដែលពាក្យដែលខ្ញុំនិយាយពាក្យថាពួកអឺខេត្តពោធិ៍សាត់ចោលជាមួយជាពីរតែពុកម៉ែបងប្អូនបើសិនជាស្ដាប់វីដេអូខ្ញុំឲ្យដល់ចប់ក៏យល់ពីន័យខ្ញុំនិយាយថាខ្ញុំចង់និយាយមានន័យថាអឺខេត្តពោធិ៍សាត់ពួកចោលមួយចំនួនឯពុកម៉ែបងប្អូន គ្មានយោបល់អីទេបើគាត់ថាឲ្យយោបល់មួយទៅយកល្អទៅអងទៅពើឈួត តែឥឡូវខ្ញុំអត់និយាយយកត្រូវយកអីទេពុកម៉ែបងប្អូនខ្ញុំនឹងទៅចេញសុំទោសពុកម៉ែបងប្អូនជាសាធារណៈខ្ញុំនឹងទៅសុំទោសអធិស្ឋានពុកម៉ែបងប្អូនខ្ញុំអត់ស្គាល់ឈ្មោះអឺចវាយខេត្តចវាយស្រុកដែលនៅពោធិ៍សាត់នឹងទេអញ្ចឹងខ្ញុំសុំទោសខ្ញុំអត់បានស្គាល់ឈ្មោះអញ្ចឹងខ្ញុំក៏សុំខ្ញុំអត់ស្គាល់ឈ្មោះតែនឹងខ្ញុំសុំទោសទៅដែលគាត់ជាចវាយខេត្តជាចវាយក្រុងដែលសង្កាត់នៅខេត្តពោធិ៍សាត់ខ្ញុំផ្ដាំផ្ញើថាខ្ញុំសុំទោស ចង់ជឿមិនចង់ ខ្ញុំបានចេញសុំទោសពីវីដេអូហើយមើលទៅពុកម៉ែបងប្អូនមិនពេញចិត្តនឹងការសុំទោសរបស់ខ្ញុំទេហើយអូនហើយវីដេអូនេះខ្ញុំក៏សុំទោសនេះដែរខ្ញុំទទួលកំហុសត្រង់ថាខ្ញុំនិយាយថាខេតចោលតែបើពុកម៉ែបងប្អូនបើកចិត្តឲ្យតលាយស្ដាប់ខ្ញុំឲ្យច្បាស់ខ្ញុំនិយាយមានន័យថាខេត្តពោធិ៍សាត់ចោលមួយចំនួនចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសពុកម៉ែបងប្អូនដែលនៅពោធិ៍សាត់នៅខេត្តពោធិ៍សាត់ចាវីដេអូនេះខ្ញុំសូមចេញម្ដងទៀតណាខ្ញុំបានចេញសុំទោសពីវីដេអូហើយមើលទៅពុកម៉ែបងប្អូនមិនពេញចិត្តនឹងការសុំទោសរបស់ខ្ញុំទេហើយខមមិនថាមិនលើកលែងទោសឲ្យខ្ញុំទេអញ្ចឹងក្នុងនាមខ្ញុំគ្រាន់តែជាអ្នកលេងម្នាក់ដែលចង់ឲ្យពុកម៉ែបងប្អូនស្រឡាញ់ចូលចិត្តខ្ញុំអត់ចង់បំផ្លាញទឹកចិត្តពុកម៉ែបងប្អូនគ្រាន់តែការខឹងសបាដែលខ្ញុំខឹងខ្ញុំខឹងចោលខ្ញុំនិយាយប៉ះពាល់ដល់ខេត្តខ្ញុំនិយាយប៉ះពាល់ដល់ពុកម៉ែបងប្អូនហើយវីដេអូនេះខ្ញុំក៏សុំទោសនេះដែរហើយ ហើយស្ដាប់មកណាមក ងាប់ហើយអត់បានមួយម៉ាត់ បើសិនជាពុកម៉ែបងប្អូនមិនពេញចិត្តឲ្យខ្ញុំសុំទោសបែបហ្នឹងស្អែកខ្ញុំនឹងទៅខេត្តពោធិ៍សាត់ខ្ញុំនឹងទៅសុំទោសដល់រដ្ឋបាលខេត្តចាហើយខ្ញុំអធិស្ឋានផងខ្ញុំអត់ស្គាល់ឈ្មោះហើយខ្ញុំនិយាយរឿងពីបើខ្ញុំនេះផងខ្ញុំសូមអធិស្ឋានដល់បងបងរាជការចាខ្ញុំសុំទោសទុកជាមុនឲ្យហើយស្អែកខ្ញុំនឹងទៅសុំទោសជាសាធារណៈខ្ញុំអត់ខ្លាចនឹងខ្មាស់គេទេបងប្អូនខ្ញុំអត់ខ្លាចនឹងទទួលកំហុសទេព្រោះអីខ្ញុំអ្នកនិយាយខ្ញុំអ្នកទទួលខ្ញុំទទួលកំហុសត្រង់ថាខ្ញុំនិយាយថាខេត្ត ចោលតែបើពុកម៉ែបងប្អូនបើកចិត្តឲ្យតលាយស្ដាប់ខ្ញុំឲ្យច្បាស់ខ្ញុំនិយាយមានន័យថាខេត្តពោធិ៍សាត់ចោលមួយចំនួនចាអញ្ចឹងមកពុកម៉ែបងប្អូនចាឥឡូវ OK វីដេអូនេះខ្ញុំចេញតែប៉ុណ្្នឹងឯងហើយស្អែកចាំពុកម៉ែបងប្អូនខ្លះចង់មើលមុខខ្ញុំពេលដែលខ្ញុំវាស់កម្ពស់អីចាំខ្ញុំទៅវាស់កម្ពស់ឲ្យមើលទៀត អញថាមែនមែនថាអត់យូរទេតែមិនឃើញប្រហែលថ្ងៃមក វីដេអូនេះអត់មានសម្ដែងទេណាបងបងអ្នកនៅខេត្តពោធិ៍សាត់បងបងតកងឡានធំដូចគ្នាបងបងដឹងហើយចង់និយាយថាខេត្តស្អាតមើលទៅ perfect តែមានសម្រាមទេតែមកយាតអ្នកស្រុកភូមិនៅភាគច្រើនគឺមកយាតអន់ អូយម៉ែវាសំដីថោកទាបអញ្ចឹងក៏និយាយចេញមក ពូចោលហ្មងនិយាយថាពូចោលបណ្ដោយ អញមិនចេះហែងមិនមិនមិនសុកចិត្តដេកមិនលក់បក់មិនហើយអាត្រូវគ្រាប់ ពូចោលក្រួយម៉ែឯងហឹមពូចោលក្រួយម៉ែឯងថ្ងៃមកស៊ីឆ្លងកាត់ខេតអញថ្ងៃចតឡានថ្ងៃប្រហែសខ្លួនថ្ងៃហើយបកគលតាមប្រមាណអ្នកដែលទៅលួចថ្ងៃនេះថ្ងៃមិនជេរតាបកគលហឹមមិនបានថ្ងៃលេងឌៀលទាំងខេតអញនិយាយសិតខេតអញស្អាតប៉ុន្តែពូចោលអញ្ចឹងហឹមអញអ្នកខេតពោធិ៍សាត់អញទៅលួចប្រហោងក្រួយអីថ្ងៃហឹមអ្នកខេតអញទៅទៅលុកប្រហោងក្រួយអីថ្ងៃ ហឹមថ្នាក់ដឹកនាំខេត្តអញទៅទៅទៅរុកអីថ្ងៃហាមីចៅខ្ចុយដាក់ផ្លូវដាក់ភ្លើងហឹមបកឋានស្អាតឲ្យថ្ងៃបើកបរថ្ងៃចតដេកសម្រាប់បានហើយថ្ងៃប្រហែសខ្លួនថ្ងៃនេះហើយបកគលផ្សេងអ្នកទៅលួចថ្ងៃមិនថ្ងៃដៀដល់សើពូចចោលអញ្ចឹងហាអ្នកខាត់អញទៅរុករៀនប្រហោងថ្ងៃប្រហែលហ្នឹងមីចៅខ្ចុយ អីមីច្រាស់ជើងថ្ងៃចេញមកសុំទោសជាសាធារណៈក៏អត់អត់ទទួលដែរថ្ងៃថ្ងៃចេញមកសុំទោសចៅខេត្តអញព្រោះថ្ងៃពងឌីពូជថ្ងៃឌីសិតពូជពូជចោលពាក្យនឹងធ្ងន់ណាអត់លើកឡើងថ្ងៃថ្ងៃទេថ្ងៃជំមើអ្នកខេត្តអញសៀអ្នកខេត្តអញជេរថ្ងៃប៉ុណ្ណឹងថ្ងៃចាំចូលមើលខមមិននេះថោកទៀតគេបានយកតវៀតយកអីទៅឆ្កឹះប្រហោងថ្ងៃលួចអីថ្ងៃនៅហាបកគលតាតាបកគលទៅលួចថ្ងៃសោះថ្ងៃថ្ងៃឌីសិតពូជពូជនៅពោធិ៍សាត់ទេមានលលាយជីវិតថ្ងៃដុនដាបហើយមីដុនដាបមីឡានអស់ជីវិតរកផ្ទះនៅអត់បានទេនៅតែលើឡានសោះអញមិនចង់ឌៀលទេថ្ងៃឌៀលអ្នកខេតអញមុនថ្ងៃឌៀលអញមុនថ្ងៃប៉ះពាល់ខេតអញអត់បានទេថ្ងៃកុំអាងអីចេញមកសុំទោសសាធារណៈព្រោះថ្ងៃមុននឹងហាមាត់និយាយអីក៏ដោយថ្ងៃត្រូវគិតពិចារណាថាថ្ងៃប៉ះពាល់បុគ្គលដែលទៅលួចព្រេងថ្ងៃហ្នឹងទៅបានហើយថ្ងៃប៉ះពាល់មកសិតតពោសัตว์ទទួលស្គាល់ខេតស្អាតអញ្ចឹងបានថ្ងៃថ្ងៃចង់ឌៀដល់ថ្នាក់ដឹកនាំខេតអញហើយថ្ងៃកំពុងតែប៉ះពាល់ថ្នាក់ដឹកនាំខេតអញហើយហេតុអីបានលើកហេតុផលដែរបរិស្ថានស្អាតអត់សម្រាមតែមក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 ឌៀថាពូចោលហាមីចោលកចុយទៅលួចទ្រព្យសម្បត្តិថ្ងៃបានប្រមាណអ្នកខេតអញហ្នឹងអីមីចោលលលាយមីចោលលលុតប៉ះពួកជក់ថ្នាំអីថ្នាំវាជិះឆ្លងកាត់ទៅលួចថ្ងៃមិនមែនអ្នកខេតពោធិ៍សាត់ថ្ងៃធ្វើម៉េចហាមីចោលកចុយនៅចិត្តអីក្បាលមកដបងថ្ងៃមីឡានអស់មីប្រៃយីមីចុយម្រាយ បាទរឿងផ្លៃខ្លីសិនមកចាប់រងមកឆ្លងក៏សូមមេត្តាកាន់តែបីទៅប៉ុណ្ណេះ។